ៃបាត់បាំងរាស្មីបាត់តាំងពីថ្ងៃត្រង់ព្រះព្រីជួបតាមយ៉ាងវេទនាអរជាច្រើនមកនៅកាលវារីវេលាមកបីមុនផុតជីវីក្រុមស្រេចថាការស្រាញ់ពេញទីបានជ័យជុំនិងបាបខ្មៅមកមិនបាំងនោះជុំចិត្តបាំងនោះជុំចិត្តឆ្ងាយពីព្រះអង្គព្រះគ្រីជួបតាមមកត្រង់អូលុកបាបងនៅកាលវារីអង្គព្រះជន្មរំខាយ7ការប្រលងហើយស្រាញ់ពេញទីបានជ័យជុំនឹងពេលផុតព្រះជន្មទូកយ៉ាងវាំងនន់តែបានក្នុងព្រះវិជាព្រោះហើយជាពីស្រឡាញ់គឺព្រះព្រីទ្រង់បើកផ្លូវទៅព្រះយើងរាល់គ្នាមានសិទ្ធិជាច្បាស់ចូលទៅព្រះបានទ្រង់ស្លាប់ជុំលុបឲ្យយើងបានរួមដោយទ្រង់ទ្រង់ជ័យជុំនឹងលើសាញ់ក្តីស្លាប់តាបានឡើងវិញជួយយើងគ្រប់ប្រាឲ្យមានជ័យលើក្តីស្លាប់បានបន្ទុំចាំហើយជួយយើងគ្រប់ប្រាឲ្យមានជ័យលើក្តីស្លាប់បាន